បាទសូមគោរពបាទជំរាបសួរបងបាទនេះមន់ទុកជូនបងហើយបាទចំនួន300កូនបាទនេះប្រភេទគួយសក់បាទអញ្ចឹងត្រង់នេះគឺ200កូនបាទទុកផ្ញើជូនបងនៅខាងកំពង់ធំបាទនេះជូនបងនៅកំពង់ធំបាទចិត្តគ្រប់អាយុហើយបងបាទចិត្តគ្រប់អាយុហើយបាទថ្ងៃ7ហ្នឹងគឺផ្ញើចេញហើយមកណាបាទនេះបាទហើយដូចគ្នាបងបាទនេះត្រង់នេះគឺ200កូនដូចគ្នាបាទ200កូនដូចគ្នាបាទណាត្រៀមចេញទុកឲ្យបងហើយបាទដូចគ្នាបងបាទអញ្ចឹងនេះសត្វត្រៀមសត្វគួយសត្វបាទហើយបងនៅខាងក្រុងព្រះសីហនុបាទនេះសត្វកូនមន់ចម្រោះចម្រោះបាទនេះកូនមន់គាត់យកធម្មតា200កូនហើយនេះត្រៀមទុកឲ្យបងហើយមកទំហំនេះយើងអាចដាក់ដល់200កូនបានហើយនេះចិត្តគ្រប់អាយុហើយបងចិត្តគ្រប់អាយុហើយបាទបាន11 12ថ្ងៃហ្នឹងបាទហើយ15ថ្ងៃវាចេញទៅបានឈុតនេះបាទគាត់យកយូរ15ថ្ងៃហើយនោះក៏បងបងនៅខាងព្រៃវែងគាត់យក100នេះត្រៀមទុកជូនគាត់ហើយនៅក្នុងនេះបាទនេះបាទហ្នឹងចិត្តតែមន់យើងត្រៀមទុកហើយស្រាច់មាននៅក្នុងស្តុកស្រាបងបងណាបាទហើយអរគុណបងបងនេះឈុតនេះលើកអាយុបន្តិចហើយខំខំហ្នឹងលើកអាយុបន្តិចហ្នឹងត្រៀមទុកណា100ជាងបាទគាត់យកអាយុ1ខែបាទគាត់យកអាយុ1ខែយើងត្រៀមទុកឲ្យគាត់គាត់យកតែ50ហើយនេះបាទគឺ1ខែនេះគឺត្រៀមទុកជូនគាត់ហើយបាទអរគុណ